ប៉ុន្តែបើចំពោះខ្ញុំវិញខ្ញុំយល់ឃើញថាជាការល្អដែរការដែលមានស្នេហារួចហើយទើបបាត់បង់ជីវិតទៅវិញជាជាងការដែលមិនទាន់មានស្នេហាហើយត្រូវបាត់បង់ជីវិតទៅវិញគឺថាបើយើងចង់ទៅដល់អាពាហ៍ពិពាហ៍យើងត្រូវមានវត្ថុអ្វីដើម្បីថែរក្សាវាសិនដូចជានៅពេលនេះយើងស្ដាប់នាងប៉ែនរ៉មមើលនេះជាវិចាររបស់នាងប៉ែនរ៉មនៅបទមេត្តាអូនផងតាមលំនាំបទភ្លេងនិងទំនុកច្រៀងរបស់មិត្តភេទសម្បត្តិជាមនុស្សប្រុសម្នាក់ស្រឡាញ់មនុស្សស្រីយ៉ាងទន់ខ្សោយនោះទេគេត្រូវពិចារណាក្នុងស្មារតីខ្លួនយើងជាប្តីនិងជាឪពុកមួយរូបទៅអនាគតអាពាហ៍ពិពាហ៍គឺជាចំណងជើងនៃរឿងមួយដែលស្ត្រីច្រើនតែយល់ព្រមហើយបុរសច្រើនតែប្រកែកប៉ុន្តែចំពោះខ្ញុំវិញ
ស្នេហាខ្ញុំមិនដឹងជាព្រមលិខិតតម្រូវទៅជាយ៉ាងណាទេខ្ញុំទន្ទឹងរង់ចាំតែពីអាពាហ៍ពិពាហ៍នេះពីផលរបស់ខ្ញុំតែប៉ុណ្ណោះនេះគឺបទពីផលមាសបងរបស់មិត្តភេទសម្បត្តិដែលមានមិត្តរឿងសនជាអ្នករៀបសម្រួល